បងប្អូននៅស្រុកម៉ាឡេក៏មានចោលហើយណាបងប្អូនខ្ញុំពីអ្នកប្តីខ្ញុំមកពីធ្វើការវិញយប់អឺនាំគ្នាទៅទិញអីវ៉ាន់អញ្ចឹងមកដល់រៀងយប់បន្តិចឃ្លានបាយហើយចូលហាងហូបបាយបងប្អូនវាទាញខ្សែកប្តីខ្ញុំតែប្តីខ្ញុំដូចថាគាត់គៀបកកជាប់កឆក់អត់បានឡើងដាច់កឲ្យឡើងហែកអស់លីងអញ្ចឹងឥឡូវខ្ញុំមកដល់ផ្ទះខ្ញុំប្រមូលយកអីវ៉ាន់ហ្នឹងទុកអស់បងប្អូនចាខ្ញុំអត់ហ៊ានដាក់នៅក្នុងលុយនឹងខ្ញុំយកទៅដាក់ក្នុងធនាគារអស់ហើយមាសនឹងខ្ញុំយកទៅទុកអស់បងប្អូនហើយខ្ញុំអត់ហ៊ានពាក់អត់ហ៊ានអីទេខ្ញុំខ្លាចទេបងប្អូនធម្មតាលុយហ្នឹងខ្ញុំសំបានអញ្ចឹងខ្ញុំដាច់ខែខ្ញុំយកទៅញាត់ក្នុងធនាគារព្រោះខ្ញុំលក់ក្នុងមួយថ្ងៃមួយថ្ងៃហ្នឹងមួយថ្ងៃហ្នឹងម្ដុំមួយថ្ងៃហ្នឹងម្ដុំចាខ្ញុំចងប្រអប់ជាមួយគ្នាពេលដាច់ខែបាទខ្ញុំយកទៅញាត់ក្នុងក្នុងធនាគារអញ្ចឹងណាបងប្អូនចាហើយតម្រាំតែយើងរកបានប៉ុណ្ណឹងវេទនាណាបងប្អូនហើយហើយមកចោលអីឆក់អីនឹងបាត់ប៉ុណ្ណឹងចប់ហើយបងប្អូនអើយខ្ញុំយំបោកខ្លួនងាប់ហើយមានឥឡូវមកជីប្រហែលបងប្អូនថ្លៃណាហើយអ្នកខ្លះមកសម្រាប់បងប្អូនអ្នកមានគេវាមិនអីលុយប៉ុណ្ណឹងមាសប៉ុណ្ណឹងប៉ុន្តែសម្រាប់ខ្ញុំអ្នកក្របងប្អូនអើយខ្ញុំប្រឹងរកកម្លាំងយកឈាមទម្រាំមកបានប៉ុណ្ណឹងខ្ញុំពិបាកណាបងប្អូនចាហើយខ្ញុំមិនមានមិនខ្ញុំក៏មិនមានដែរប៉ុន្តែខ្ញុំខំសំណាស់បងប្អូនទម្រាំបានប៉ុណ្ណឹងហើយមកឲ្យចោលឆក់បានអីនោះខ្ញុំយំងាប់បងប្អូនអើយមែនតើខ្ញុំស្ដាយស្ដាយយំស្ដាយរបស់ឥឡូវខ្ញុំលែងហ៊ានពាក់ឲ្យដោះទុកបងប្អូនចា។